ងគេមកឡើយសាក់ខ្លួនអីសាក់បាញ់ក្រងគេកើតគេមកត្រីរស់មិនបើត្រីអត់គាត់ផ្លាតែចោតំរីតែប្រមាថបកកកវិញសាក់ចលេនចុះបឹកទឹកតឡោកអត់មានគេមើលអត់ឃើញទេមើលត្រីសាក់ព្រេងតែមើលឃើញទេកាប់ទៅសាក់ឲ្យទៀតហាថាវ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 ស្រូចនេះហាហាថាវស្រូចខ្ញុំហាថាវស្រូចខ្ញុំហា5ជួ5អញួរ